បាទក្រុមអនុញ្ញាតជម្រាបសួរសម្ដេចបាទទ្រង់អាដាមអស់លោកស្រីប្រិមិត្តបាទពុកម៉ែបងប្អូនបាទតែងតែបាទនិយមបាទតាមដានអរាល់ការបាទផ្សាយបាទឡាយចេញផ្ទាល់ពីបាទវិទ្យុ FM 102បាទ Radio រួមទាំងបាទផ្សាយចេញតាមបាទเพจបាទចំនួន3ផងដែរเพจផ្លូវការរួមទាំងបាទប្រព័ន្ធបាទ YouTube បាទថ្ងៃនេះប្រិមិត្តពុកម៉ែបងប្អូនបាទថ្ងៃទី1ខែវិច្ឆិកាបាទឆ្នាំ2025ហើយក៏ដូចជាបាទថ្ងៃបើកបវេសនការផងដែរប្រិមិត្តពុកម៉ែបងប្អូននេះគឺជាសាលាជាស៊ីមសាមគ្គីដែលនៅបាទខាងដៃរបស់ខ្ញុំនេះយើងឃើញសិស្សានុសិស្សរួមទាំងអាណាព្យាបាលរួមទាំងលោកគ្រូអ្នកគ្រូក៏បានចូលរួមយ៉ាងកកក្រោមបវេសនការក្នុងនោះបើតាមការបញ្ជាក់របស់លោកអាបារងសឹមសុប្លង់លោកបានបញ្ជាក់ថាបវេសនការនេះបាទរួមទាំងលោកគ្រូអ្នកគ្រូនេះបាទច្រើនមែនទែនបាទចូលរួមបើកបវេសនការហើយក្នុងនោះផងដែរការបើកបវេសនការយើងឃើញទស្សនវិជ្ជាទាំងស្រុងហើយចំណែកបងប្អូនសិស្សានុសិស្សក៏បានចូលរួមច្រើនមែនទែនប្រិមិត្តអញ្ចឹងយើងចង់ដឹងយ៉ាងណានោះប្រិមិត្តទៅតាមដាននៅខាងក្នុងជាមួយខ្ញុំបាទចេមស្បូនបាទជាបឋមសូមថ្លែងដល់គុណដល់លោកយុវបាទបានថ្ងៃនេះផ្ដល់ប្រយោជន៍យ៉ាងនេះពួកជាគណៈទឹកដីក្នុងការបើកបវេសនការឆ្នាំសិក្សា2025-2026សម្រាប់សិស្សានុសិស្សនៅក្នុងវិទ្យាល័យសាមគ្គីជាស៊ីមសាមគ្គីនេះបាទហើយយកជាទូទៅដែរថ្ងៃនេះគឺជាថ្ងៃដែលទូទាំងប្រទេសត្រូវបានចាប់ដើមប្រពៃពិធីបើកបវេសនការបាទចឹងជាបឋមខ្ញុំសូមគោរពលោកអធិការរងលោកចៅសង្កាត់រងលោកនាយកលោកស្រីជាគណៈសម្ដីលោកគ្រូអ្នកគ្រូពូមីងបងប្អូនទាំងអស់ដែលជាអាណាព្យាបាលរបស់សិស្សសាស្ត្រទាំងអស់ដែលបានអញ្ជើញមកក្នុងកម្មវិធីបវេសនការសម្រាប់ឆ្នាំថ្មីនេះហើយក៏សូមអរគុណដល់ក្មួយទាំងអស់ដែលបានអញ្ជើញហើយក៏ទ្រាំដៃនេះមួយនេះលោកនាយកលោកមានភាសាអង់គ្លេសថាការអត់ធ្មត់ការតស៊ូនេះហើយគឺជាវ័យរបស់យើងហើយត្រូវរៀនអត់ធ្មត់រៀនតស៊ូដើម្បីក្រេបយកនៅចំណេះដឹងគណិតវិទ្យាអំពីសាលាយើងមកសាលាពេលនេះមិនមែនមកដើម្បីសប្បាយទេគឺមកដើម្បីក្រេបនៅចំណេះដឹងទូទៅទាំងអស់ដែលផ្ដល់ដោយលោកគ្រូទាំងអស់បាទដោយលោកយុបានវាភាសាអំបញ្ញគឺពិសេសភាសាណាស់ខ្ញុំបន្ទាប់ពីចប់ការអានសារលិខិតខ្ញុំទៅមានខ្លឹមសារខ្លះដើម្បីណែនាំដល់ក្មួយទាំងអស់ដើម្បីជាគន្លឹះសម្រាប់ការរៀនសូត្រហើយក៏ជាសម្រាប់អនាគតរបស់ក្មួយផងដែរបាទ